បាទសួស្តីបាទសួស្តីប្រិយមិត្តថ្ងៃនេះខ្ញុំចង់ចេញធ្វើការ live show មិនវែងទេបាទចង់ប្រុសប្រាជ្ញគ្នាពីរឿងរាំងស៊ីណាហើយនឹងសម្ដេចនាយកពេលនេះគឺសម្ដេចនាយកកំពុងតែនៅលើអាកាសនៅឡើយទេបាទលោកមិនទាន់បានទៅដល់ប្រទេសស្វីសទេបើតាមការក្រុងទុកតាមការក្រុងទុកគឺលោកនាយករដ្ឋមន្ត្រីលោកនឹងអញ្ជើញទៅដល់ប្រទេសស្វីសប្រហែលជាម៉ោង6ប្រហែលជាម៉ោង4បាទម៉ោង4ឬ4ជាងអីហ្នឹងប្រសិលនេះថ្ងៃនេះយើងចង់និយាយជម្រាបជូនប្រិយមិត្តអំពីយើងគ្រប់គ្នាសិតតែដឹងថារាំងស៊ីគាត់ស្រែកណាមិនអញ្ចឹងហ៎បាទគាត់ស្រែកថាបដិញ្ញាគាត់នឹងវិលចូលមកក្នុងស្រុកដើម្បីចាប់ខ្លួនលោកនាយករដ្ឋមន្ត្រីអ្នកណាក៏ដឹងតែបញ្ហានេះតែសម្រាប់អង្គគ្រប់ផ្លាយរបស់យើងយើងចង់ប្រាប់ទៅប្រិយមិត្តថានឹងបងប្អូនជនរួមជាតិខ្មែរយើងទាំងអស់គ្នាឲ្យបានជ្រាបថាពេលនេះវាគឺជាឱកាសដ៏ល្អសម្រាប់អមសៀរាំងស៊ីចាប់ខ្លួនសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅអដិញណែទីក្រុងសំណៅប្រទេសស្វីសតែម្ដងពីព្រោះថាកន្លងមករាំងស៊ីបានប្រើប្រាស់ឧបឃោសនាស័ព្ទបានប្រើប្រាស់ការឃោសនាប្រាប់ប្រជាពលរដ្ឋខ្មែរថាគាត់នឹងចូលមកស្រុកខ្មែរហើយចាប់បាទចាប់ខ្លួនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចាប់យកទៅយ៉ាងម៉េចទេយើងក៏មិនដឹងគាត់បានត្រឹមតែប្រើពាក្យថាចាប់លោកនាយករដ្ឋមន្ត្រីអូខេឥឡូវនេះយើងសង្ឃឹមថាលោកសំរាំងស៊ីនេះគឺជាឱកាសដ៏ល្អមួយសម្រាប់គាត់ហើយហើយពេលនេះគឺថាអ្នកវិភាគមួយចំនួនធំនៅស្រុកខ្មែរគេកំពុងតែរំពឹងទុកថាបើសិនជាម៉ាស៊ីរាំងស៊ីមិនអាចណាមិនអាចចាប់ខ្លួនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅប្រទេសស្វីសទេក្នុងពេលនេះគឺថាចប់ហើយអួតថាមកចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីក្រុងភ្នំពេញវាមិនមែនជារឿងស្រួលឯណាទៅជីះយន្តហោះតាំងពីស្រុកវៀងរួមមកដល់ភ្នំពេញហើយនៅទីក្រុងភ្នំពេញបងប្អូនដឹងស្រាប់ហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយបើជានាយករដ្ឋមន្ត្រីវាត្រូវមានច្បាប់ការពារលោកណាដោយ
ដ៏ធំធៅមានអង្គរៈមានកងទ័ពមានប៉ូលីសសមត្ថកិច្ចជាច្រើនអង្គភាពដែលនៅរងចាំរញ្ញាការពារសវត្ថិភាពឲ្យនាយករដ្ឋមន្ត្រីរបស់ខ្លួនហើយដល់អសំរងស៊ីថាចាំមកចាប់នៅពេញខ្ញុំគិតថាវាមិនងាយស្រួលដូចដែលសំរងស៊ីចាប់ខ្លួនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីក្រុងសណែវទេមែនឬមួយក៏មែនណែបើអញ្ចឹងយើងបានថាឥឡូវនេះសម្ដេចលោកហោះទៅឲ្យសំរងស៊ីចាប់ខ្លួនហើយចាំមើលមើលចាប់បានឬមិនបានបាទហើយបើចាប់មិនបានទេចប់ហើយរាំងស៊ីប្រជាពលរដ្ឋខ្មែរមិននឹងទៅជឿរាំងស៊ីរបៀបមិនទៀតទេបងណោះមែនទេវាមិនអាចជឿបានកុហកលូកុហកកុហកពេកហើយបាទកុហកពេកហើយនឹងទី1រឿងទី2យកបាញ់នេះខ្ញុំឃើញអាស៊ីសេរីជនច័ន្ទបុតគេសម្ភាសជាមួយនឹងខ្មែរនៅប្រទេសស្វីសតែគ្រប់ត្ររាំងស៊ីគេថាគេដឹងគេថាគេនឹងរៀបចំធ្វើមហាបាតកម្មមួយបាទគេថាយ៉ាងដើម្បីប្រឆាំងជាមួយនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីនៅសណែវហ្នឹងណែគេថាអញ្ចឹងហើយខ្មែរប្រឆាំងនៅស្វីសហ្នឹងបានបញ្ជាក់ប្រាប់ជនច័ន្ទបុតថានិស្សិតខ្មែរប្រជាពលរដ្ឋខ្មែរដែលអញ្ជើញមកទទួលស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមិនមែនជាឆន្ទៈពិតប្រាកដរបស់ពួកគេទេគេលើកឡើងទៀតថាពួកដែលមកទទួលហ្នឹងគឺសឹកតែត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងទិញទឹកចិត្តម្នាក់ឲ្យ200យូរ៉ូគេថាយ៉ែហើយគេហ្វ្រីគេលើកឡើងទៀតថាហ្វ្រីជីបើហ្វ្រីអីដែរណែស្នាក់នៅហើយនឹងហ្វ្រីបាយមួយពេលឯណាទៀតហ្នឹងគេថាយ៉ែហើយឲ្យលុយចាយទៀតគេថាអញ្ចឹងអូខេហើយតែយើងនិយាយឲ្យការពិតទៅវិញសរុបសេចក្តីមកវិញកំឡាំងប្រឆាំងនៅអឺរ៉ុបកំពុងតែបាក់ទឹកចិត្តហើយក៏កំពុងតែចលាចលយ៉ាងខ្លាំងដោយសារតែវត្តមានរបស់សម្ដេចនាយករដ្ឋមន្ត្រីទៅស្វីសនាពេលនេះអាចធ្វើឲ្យពួកគេបាក់មុខមាត់លើផ្នែកនយោបាយយ៉ាងខ្លាំងតែម្ដងដោយសារតែកម្លាំងដែលមកគាំទ្រទទួលស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងវាច្រើនជាងកម្លាំងមកធ្វើបាតុកម្មដូច្នេះគេរកលេសបាទគេរកលេសថាទី1កម្លាំងដែលមកស្វាគមន៍អលែងសម្ដេចនាយកនឹងគឺជាកម្លាំងដែលពួក CVP ទិញទឹកចិត្តអានឹងទី1ទី2គេថាកម្លាំងរបស់គេអាចនឹងមិនធ្វើបាតកម្មបានដោយសារតែសុំច្បាប់គេថាអញ្ចឹងគេថាដោយសារតែសុំច្បាប់អរិញរដ្ឋអំណាចទីក្រុងសណែវនឹងមិនបានដោយសារតែគេដឹងព័ត៌មានថាសម្ដេចនាយកទៅនឹងវាតក់ក្រហល់ពេក
ក៏ប៉ុន្តែសម្រាប់យើងដែលយើងជាប្រជាពលរដ្ឋខ្មែរយើងបានឃើញកតកាល័យសម្ដេចនាយកយើងបានឃើញក្រសួងការបរទេសយើងឃើញបាយើងបានឃើញស្រីញីវគឺសិតតែបានបង្ហោះថាតាំងពីមួយខែមុននោះថាសម្ដេចកម្មវិធីនេះគឺសម្ដេចនឹងទៅប្រទេសស្វីសមែនដែរទេឆ្លើយថាមែនឬមួយក៏មិនមែនគឺព័ត៌មាននេះអត់បានលាក់លៀមទេណាគ្មានចេតនាលាក់លៀមដើម្បីបង្កភាពតក់ក្រហល់ឲ្យពួកប្រឆាំងនៅអឺរ៉ុបនឹងឲ្យសំយ៉ាងស៊ីនឹងរៀបចំមិនទាន់មែនទេបងប្អូនគ្មានហេតុផលនេះទេគ្មានលែងនេះឡើយមែនដែរទេចឹងសរុបសេចក្តីមកវិញមកយើងចង់និយាយថាបើសិនជារាំងស៊ីมันចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជីវិតនយោបាយរាំងស៊ីគឺចប់ហើយព្រោះតែឥឡូវនេះលោកនាយករដ្ឋមន្ត្រីលោកទៅអរិញនេះដល់ក្បែរច្រមុះអរិញរាំងស៊ីហើយចាប់មិនបានអានោះវាចប់ហើយមានអីអួតទៀតនេះថានៅស្រុកខ្មែររចអើយវាពិបាកចាប់ណាវាមិនស្រួលចាប់ទេវាមានអង្គរៈវាមានប៉ូលីស PM កងកម្លាំងប្រដាប់អាវុធនៅការពារលោកហ៊ុនសែនចាប់វាបានអូខេឥឡូវនេះលោកទៅនឹងលោកអត់មានបានស្ពាយកំភ្លើងស្ពាយរកោះទៅការពារណាមែនទេអមែនអូខេអត់ទេអត់មានទេអត់មានស្ពាយកងការពាររពាន់អ្នកជាយន្តហោះទៅដល់ស្វីសនឹងអត់មានទេអញ្ចឹងគឺជាអំណោយផលដល់ល្អហើយស្ថានភាពអំណោយផលប៉ុណ្ណឹងហើយរាំងស៊ីនៅតែចាប់មិនបានទៀតអាហ្នឹងមិនចប់មែនទេបងប្អូនឯកភាពថាអញ្ចឹងអត់ណាឯកភាពដែរអត់អង្គពុកប្រែយើងយល់អញ្ចឹងយល់ថាចប់ហើយបើតាមមើលកុំថាឡើយរាំងស៊ីកំថាឡើយដល់ទៅហ៊ានចេញមុខទៅចាប់លោកនាយករដ្ឋមន្ត្រីសូមបីតែមកទល់នឹងម៉ោងនេះសូមបីតែប្រកាសរាំងស៊ីប្រកាសដឹកនាំធ្វើបាតកម្មក៏អត់ដែរមែនដែរទេបើបោះឆ្លើយមែនឬមួយក៏មិនមែនចឹងបានថានយោបាយយើងលេងយើងត្រូវប្រយ័ត្នពាក្យសម្ដីយើងណារាំងស៊ីយើងមិនមែនចេះតែ bla bla យើងមិនមែនចេះតែសេចឲ្យតែវារួចតែពីមាត់វាអត់កើតទេណាវាអត់កើតទេណាវាអត់ដូចការគិតរបស់យើងទេណាជួនកាលវាអាចពំត្រណោតមកដល់អាចំណុចអញ្ចឹងចំណុចអញ្ចឹងហ្នឹងគឺចំណុចអីគេណាចំណុចត្រង់ថាអួតថាសិតតែមកចាប់លោកនាយករដ្ឋមន្ត្រីមិនយ៉ាងណែអាសេចវាស្រួលស្រាប់ដល់ឥឡូវនាយករដ្ឋមន្ត្រី
លោកទៅដល់ស្វីសនឹងបងបាទហើយស្វីសបងប្អូនជាស្រាប់ហើយអ្នកនៅអឺរ៉ុបប្រទេសស្វីសវានៅជាប់គ្នាជាមួយនឹងប្រទេសបារាំងហ្នឹងមានទៅឆ្ងាយពីគ្នាណាបាទបើជិះយន្តហោះមកផ្លែតដល់ហើយយ៉ាងណាកុំចេះតែស្រែកព្រេះផ្ដាណាហើយដល់ស្រែកចឹងទៅអាហ្នឹងនេះវាសភាពការវារុញឲ្យវារុញឲ្យរាំងស៊ីហ្នឹងខ្លួនឯងហ្នឹងត្រូវទាល់ច្រកហ្មងដល់លើប្រជាពលរដ្ឋខ្មែរសួរថាមិនដែលលោកប្រធានណាឥឡូវហ៊ុនសែនមកដល់អឺរ៉ុបណាមកដល់ស្វីសហើយហើយយើងអត់គិតចាប់ហ៊ុនសែននេះអីណែងាប់ដល់លើប្រជាពលរដ្ឋសួរអញ្ចឹងងាប់ឥឡូវសុំសួរប្រិយមិត្តបើសិនជារាំងស៊ីគាត់มันអាចចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានក្នុងរយៈពេលស្អែកទៅខាងស្អែកនេះទេបងប្អូនកប់បីហៅរាំងស៊ីហៅថាសូនរាំងស៊ីហ៎អូខេហ៎គួរដូរឈ្មោះគាត់ទៅតាមអង្គពុប្រាក់យើងវិញទៅជឿខ្ញុំហៅរាំងស៊ីថាសូនរាំងស៊ីសូនរាំងស៊ីព្រោះសូនហ្នឹងចប់ហើយម្ដងនេះគឺគ្មានណាជឿរាំងស៊ីទៀតទេជាធម្មតាបងប្អូនអើយគេធ្វើនយោបាយពាក្យថាធ្វើនយោបាយវាសំខាន់បំផុតគឺនៅលើការគ្រប់គ្រងការជឿទុកចិត្តពីសំណាក់ប្រជាពលរដ្ឋហើយបើគ្មានភាពកក់ក្ដៅគ្មានការជឿជាក់ពីមតិមហាជនផងហើយយើងទៅធ្វើនយោបាយយ៉ាងម៉េចទៅកើតនេះជាបញ្ហាភូតគេច្រើនដងពេកបាទភូតនោះភូតហួសឥឡូវនេះគេហៅថាភូតច្រើនចាញ់អាត្មាណាភូតផកហកគេម្ដង2ដង3ដងដែរឥឡូវនេះសភាពការនេះរុញឲ្យរាំងស៊ីត្រូវចប់បងបាទតលស្នៀតហ្នឹងទៅចាប់វិញបានស្គួតទេគណៈប្រតិភូប្រជាណាចក្រកម្ពុជាមួយទាំងមូលរាំងស៊ីមានសមត្ថភាពអីមានលទ្ធភាពអីមានគ្មានបងយើងនិយាយចេះតែរុញឲ្យរាំងស៊ីងប់ទេតែប៉ិនកុំថាឡើយចាប់នៅស្វីសមិនបានអាមកក្នុងស្រុកខ្មែរនឹងវារឹតតែមិនបានទៅទៀតមែនឬមួយក៏មែនឆ្លើយឲ្យបងប្អូនម្ដងទៀតសូម្បីតែនៅណា